បងស្នា ចាក់យ៉ាអូន អឺបងចាំអូនយូរហើយមែន បងចាំអូនយូរហើយធ្វើអីយូរមែន អូនតម្រាំតកិច្ចពីម៉ែមកបានហ៎ព្រោះថាម៉ែអូនហ្នឹងក៏ចូលចិត្តតអ្នកណាដែលធ្វើម្ហូបឆ្ងាញ់ឯងបើតាមអូនដឹងណាដូចជាជ្រក់ជ្រក់ជ្រក់ជាជ្រូក ជក់ជាជ្រូក ចា អូមុខម្ហូបនេះគឺជាមុខម្ហូបប្រចាំតកោរបស់បង ម៉ែនេះ មែនមែនចាំផ្លែតនេះនេះគឺជារូបមន្តហូបប្រចាំតកោរបស់បង គ្រួសារគ្រួសាររបស់បងជាម្ចាស់មុខម្ហូបហ្នឹងមែន ត្រូវហើយគ្រួសាររបស់បងគឺជាត្រកូលអ្នកធ្វើម្ហូបឆ្ងាញ់នៅក្នុងរាជធានី អូនសប្បាយចិត្តណាតោះពួកយើងទៅជួបម៉ែ តោះពួកយើងទៅបាន អូអាចារ្យអាចារ្យហើយមានឃើញអីអត់ យើងពិតជាសំណាងមែនលោកបង ញ៉ាអូរូបមន្តជ្រក់ជាជ្រូកអូយ តែប៉ុណ្្នឹងយ៉ាងបានកូនស្រីមីងនឹងហើយ អូយល្អណាស់អាចារ្យគ្រប់ទឹកហើយអញ រំហូបណាស្មានហែងទៅមកដល់ទៀតពីរលាមកដល់ប្រលប់ញឹកអាត្រៀតហើយអេ ម៉ែក្មេងម៉ែក្មេងអូយម៉ែក្មេងអង្គុយតែឯងកំសត់ហើយនេះ ណាណែក្មេង ម៉ែឯងហ្នឹងហើយថ្ងៃនេះខ្ញុំនាំនៅរបស់ពិសេសមួយឲ្យម៉ែក្មេងបានដឹងហ្នឹងណា ណា មីងមីង ក្មេងហើយ នេះជារូបមន្តនៃគ្រួសាររបស់មេខ្ញុំណារូបមន្តមុខម្ហូបពិសេសហ្មង ណាណាណាបើចង់ខ្លាចជាកូនភាសាមីងណាគឺតែចេះម្ហូបដែលមីងចូលចិត្តខ្លាចជាកូនភាសាមីងបាន ម៉ែក្មេងកុំភ័យតែនតែនតែន នេះណែ នេះណែគឺជាមុខម្ហូបប្រចាំតកូលរបស់គ្រួសារខ្ញុំហ្មង មែនហើយនេះមីង គឺនេះគឺជាមុខម្ហូបញោមសឹកជីកជ្រូកឲ្យម៉ែឯងបានហូបថ្ងៃហ្នឹងហ្មង ហើយចេះធ្វើដែរ ម៉ែឯងកុំភ័យ ទុកចិត្តលើមេខ្ញុំមីង វាគឺជាមុខម្ហូបប្រចាំតកូលខ្ញុំណា ម្ហូបនេះបាត់រត់រឆ្នាំចង់វាទៅចេះម្ហូបមុខម្ហូបពីមីងកាលណាបើហើយចេះធ្វើមែន ម៉ែក្មេងកុំភ័យខ្ញុំនឹងធ្វើឲ្យម៉ែក្មេងពិសាឲ្យឆ្ងាញ់មកម្ដង សាក់មើលវាធ្វើម្ដងអាឥឡូវមីងទុកចិត្តឡើងម្ដងតែធ្វើមិនឆ្ងាញ់មិនយកកូនមីងទេ មិនអីទេមីងទុកចិត្តលើមេខ្ញុំចុះ ចាំមើលម៉ែក្មេងឯងដឹងតែឆ្ងាញ់ហ្មងខ្ញុំនឹងធ្វើឲ្យម៉ែក្មេងបានឆ្ងាញ់ហ្មង ឥឡូវចេះតែធ្វើមីងចាំមើល បានម៉ែក្មេងទុកចិត្តខ្ញុំម៉ែក្មេងខ្ញុំលះបង់គ្រប់យ៉ាងគឺដើម្បីម៉ែក្មេងតែហ្មង ធ្វើបានទុកមើល បានម៉ែក្មេង